នៅថ្ងៃប្រហ័សទី11ខែកក្កដាឆ្នាំ2024នេះក្រសួងការបរទេសតៃវ៉ាន់បានរីកាថាយន្តហោះយោធាចិនចំនួន66គ្រឿងបានធ្វើសកម្មភាពហោះហើរនៅជុំវិញកោះតៃវ៉ាន់នៅក្នុងរយៈពេល24ម៉ោងចុងក្រោយនេះហើយចំនួននេះទៀតសោតក៏ជាកំណត់ត្រាខ្ពស់បំផុតមួយនៅក្នុងឆ្នាំ2024ក្រសួងការបរទេសតៃវ៉ាន់នៅថ្ងៃប្រហ័សទី11ខែកក្កដាបានរីកាថាយន្តហោះយោធាចិន66គ្រឿងបានធ្វើសកម្មភាពហោះហើរនៅជុំវិញកោះតៃវ៉ាន់ក្នុងរយៈពេល24ម៉ោងចុងក្រោយនេះពលជាកំណត់ត្រាខ្ពស់បំផុតមួយក្នុងឆ្នាំ2024នេះនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP ការរីកាពីវត្តមានយន្តហោះយោធាចិនកើតមានឡើងតែមួយថ្ងៃប៉ុណ្ណោះបន្ទាប់ពីទីក្រុងតៃប៉ិប្រទះឃើញយន្តហោះយោធាចិននៅជុំវិញដែនការរបស់ខ្លួនដោយហោះតម្រង់ឆ្ពោះទៅកាន់បានប៉ាស៊ីហ្វិកខាងលិចដើម្បីចូលរួមក្នុងសមយុទ្ធយោធាជាមួយនាវាផ្ទុកយន្តហោះចម្បាំងចិនសាន់ដុងក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួនក្រសួងការបរទេសតៃវ៉ាន់បានគូបញ្ជាក់បន្ថែមយ៉ាងដូចនេះថាយន្តហោះយោធាចិន66គ្រឿងនិងនាវាចម្បាំង6គ្រឿងបានធ្វើប្រតិបត្តិការនៅជុំវិញកោះតៃវ៉ាន់ក្នុងរយៈពេល24ម៉ោងគិតត្រឹមម៉ោង6ព្រឹកថ្ងៃប្រហ័សសប្តាហ៍នេះក្រសួងបានឲ្យដឹងផងដែរថាក្នុងចំណោមយន្តហោះទាំងនោះមាន56គ្រឿងបានហោះឆ្លងកាត់ខ្សែបន្ទាត់កណ្ដាលច្រកសមុទ្រតៃវ៉ាន់ហើយយោធាតៃវ៉ាន់កំពុងតាមដានយ៉ាងយកចិត្តទុកដាក់ក៏ដូចជានឹងធ្វើការឆ្លើយតបក្នុងករណីចាំបាច់គូបញ្ជាក់ថាកាលពីខែឧសភាកន្លងទៅតៃវ៉ាន់បានរាយការណ៍ពីយន្តហោះយោធាចិន62គ្រឿងនិងនាវាចម្បាំង27គ្រឿងធ្វើដំណើរនៅជុំវិញកោះតៃវ៉ាន់អំឡុងទីក្រុងប៉េកាំងបើកធ្វើសមយុទ្ធយោធាឡំព័ទ្ធដែនកោះមួយនេះដើម្បីសម្ដែងការប្រឆាំងទៅនឹងការឡើងស្បាត់កាន់ដំណែងជាមេដឹកនាំតៃវ៉ាន់ថ្មីរបស់លោកឡៃឈឹងទីដែលចាត់ចាត់ទុកថាជាជនផ្ដាច់ខ្លួនដ៏គ្រោះថ្នាក់កម្មវិធីនេះឧបត្ថម្ភដោយស្រាបៀរកម្ពុជា